បាទសូមជំរាបសួរអ្នកនាងព្រឹកយើងចេញធុងខ្ញាស់មួយទៀតបូកជាមួយនឹងម្សៅមិញម្សៅមិញយើងចេញទៅខាងបាសិតថ្ងៃនេះយើងចេញទៅខាងភ្នំពេញបាទអញ្ចឹងខាងភ្នំពេញនេះគាត់វេលុយមក4ថ្ងៃហ្នឹងឯងទៅបានធុងឲ្យគាត់ទេគាត់ឃើញគាត់ស្រឡាញ់និយាយត្រូវគ្នាវេលុយតែម្ដងបាទណាបើសិនអ្នកនាងចង់បានជាមួយនឹងធុងខ្ញាស់ទូខ្ញាស់ដែលញាស់ល្អស៊ីភ្លើងតិចអ្នកប្រើប្រាស់ច្រើនអាចទៅតងកំងបានពីខាងកំពង់ឆ្នាំងជាមួយលេខខ្ញុំ010 7337 96 0736 23លេខ4ការ៉េ4មួយទៀតបាទពីខ្សែអញ្ចឹងលេខទាំងពីរនេះបើសិនអ្នកណាចង់បានពងគ្រូចយកទៅខ្ញុំយកទៅស្ងោរលូននោះអាចតាក់ទងបានផងដែរបាទអញ្ចឹងយើងបូកជាមួយម្សៅមិញយើងចេញទៅខាងបាសិតថ្ងៃនេះយើងចេញទៅខាងភ្នំពេញបាទអរគុណខាងបាសិតបាទអញ្ចឹងអរគុណមែនទែនសម្រាប់អ្នកទាំងអស់អ្នកកំពុងតែស្វែងរកជាមួយនឹងធុងខ្ញាស់ធុងខ្ញាស់ទូខ្ញាស់ពងមិនពងទៀតពងបាសិតនោះអញ្ចឹងធុងនេះបាទម្ចាស់គាត់ញ៉ាលុយមក3ថ្ងៃហ៎3ថ្ងៃនេះគឺគាត់ពេលលុយមក3ថ្ងៃមុនហ៎គាត់ចង់បានពេកបាទហើយម្សិលមិញមានអ្នកនៅខាងបាសិតបាទគាត់តែមកគាត់វេលុយតែម្ដងអត់សួរច្រើនទេបាទអញ្ចឹងតែកតូនតនឹងភូមិខ្ញុំទូខ្ញុំចែកទេរបស់យើងស៊ីភ្លើងតិចញ័រល្អទទួលបានជាមួយអ្នកប្រើប្រាស់ច្រើនគុណភាពតនីញ័រល្អឲ្យបាទអញ្ចឹងយើងផ្ញើជូនគ្រប់ទីកន្លែងហើយម្សិលមិញអ្នកនៅជាការដងមានអ្នកវេលុយមករួចរាល់ដែរណាអញ្ចឹងអរគុណច្រើនណាសម្រាប់អ្នកចង់បានជាមួយនឹងធុងភ្ញាស់ទូភ្ញាស់អាចទៅតងកំងបានជាមួយលេខទូរស័ព្ទរបស់យើងមានចំនួន2ខ្សែ010 7337 96 0733លេខ4ការ៉េ4អញ្ចឹងលេខទាំងពីរនេះអ្នកអាចទៅតងកំងធុងភ្ញាស់ក៏ដូចជាកំងពងគ្រួចយកទៅភ្ញាស់យកទៅស្ងោអីនោះបានហើយរួមជាមួយនឹងបុកបឋមជាមួយនឹងលេខមួយខ្សែទៀតសម្រាប់ពងគ្រួចបច្ចេកទេសនៃការចិញ្ចឹមគ្រួច0695924005បាទអញ្ចឹងអរគុណច្រើនឥឡូវយើងរៀបចំវិក្កយបត្រផ្ញើជូនទៅអតិថិជនរបស់យើងនៅខាងបាសិតបាទអរគុណ